មានរឿងមួយទៀតហើយដោយឆ្លងកាត់សម័យសង្គ្រាមប្រទេសកម្ពុជាយើងធ្វើឲ្យបាត់បង់អ្នកចេះដឹងជាច្រើនអញ្ចឹងក្មេងៗចំនួនក្រោយដូចជាពលលោកដែលយុទ្ធពេងថ្មីនិយាយចឹងតាមងទៅស្រួលស្ដាប់អញ្ចឹងយើងបាត់ធនធានមនុស្សច្រើនចូលមកដល់សម័យប្រទេសកំពុងអភិវឌ្ឍគឺត្រូវការខ្លាំងណាស់ធនធានមនុស្សដែលមានចំណេះដឹងចំណេះដឹងក្រៅពីរៀនតាមសាលាគឺមានចំណេះដឹងច្រើនណាស់នៅខាងក្រៅតាក់ទងនឹងចំណេះជំនាញរកលុយតាក់ទងជាមួយនឹងភាពជាអ្នកដឹកនាំតាក់ទងជាមួយនឹងក្បួនធ្វើជំនួញតាក់ទងនឹងចំណេះដឹងសកលយ៉ាងច្រើនមកកំភ្លុះដែលមនុស្សត្រូវការលោកកគាត់ជាអ្នកដែលមានសេចក្តីក្លាហាននៅក្នុងការសរសេរសភៅលក់ដែលគាត់លក់ដាច់ជាងខកងើកចដែលរកស៊ីលក់សភៅដូចគ្នាហេតុអីបានជាលោកកគាត់សរសេរសភៅគាត់លក់ដាច់ពីព្រោះគាត់ដឹងថានៅប្រទេសកម្ពុជាយើងត្រូវការខ្លាំងណាស់ផ្នែកគំនិតអ្នកជោគជ័យផ្នែកគំនិតភាពជាអ្នកដឹកនាំបច្ចេកទេសក្បួនរកលុយបច្ចេកទេសផលិតលុយបច្ចេកទេសក្នុងការដឹកនាំអាជីវកម្មលក្ខនឹងលក្ខដូច្នេះគាត់ខំប្រឹងសិក្សាស្រាវជ្រាវតាម Google និងសភៅ Leadership ជាច្រើននៅបរទេសដែលបង្ហោះតាមអ៊ីនធឺណិតគាត់យកឯកសារទាំងអស់នោះយកមក Translate ជាខ្មែរហើយគាត់ក៏ចាប់ផ្ដើមបោះពុំសភៅនោះលក់ដាច់លក់ដាច់នឹងទី1គាត់លក់ធូរថ្លៃដែលគាត់យកចំណេញតិចទី2គាត់ហ៊ានដើរតាមផ្ទះពង្រាយហើយគាត់ហុចឲ្យមនុស្សដែលពុំទាន់យកប្រាក់ហើយបានគាត់ចាប់ផ្ដើមដើរប្រមូលប្រាក់មកវិញអញ្ចឹងមកព្រឹកគឺគាត់ដើរសាច់សភៅរបស់គាត់នឹងដើរបាយសាច់ហើយដល់ពេលថ្ងៃបាយទឹកបាយថ្ងៃត្រង់ហើយល្ងាចបានគាត់ចាប់ផ្ដើមដើរប្រមូលលុយនេះជាការចាប់ផ្ដើមដំបូងដែលគាត់ពុំទាន់មានបុគ្គលិកគឺគាត់ជាអ្នកបោះពុំផងជាតកែផងជាបុគ្គលិកខ្លួនឯងផងអញ្ចឹងគាត់ចាប់ផ្ដើមធ្វើរហូតដល់ទីក្រុងភ្នំពេញប្រើសភៅគាត់ទាំងមនុស្សក្មេងចាស់ចូលចិត្តអានហើយសំខាន់គឺគាត់ហ៊ានទី1គាត់ហ៊ានដើរមួយជំហានបន្ថែមគឺដើរទៅមុនគេឲ្យគេស្គាល់គាត់ឲ្យគេស្គាល់សភៅគាត់ឲ្យគេស្គាល់ឈ្មោះគាត់ឲ្យគេស្គាល់មុខគាត់រហូតដល់គាត់ល្បីល្បាញខ្លាំងទៅជាអ្នកដែលលក់សភៅដាច់ជាងគេនៅភ្នំពេញហើយគាត់ទទួលបានប្រាក់ចំណូលយ៉ាងច្រើនរហូតដល់គាត់មានបុគ្គលិកទាំងឡានក្នុងការដើរបាច់សាច់សភៅលក់គ្រប់ទិសទីទាំងអស់ដោយហ៊ានឲ្យមនុស្សអានមុនបានដើរប្រមូលលុយតាមក្រោយបើមិនពេញចិត្តអត្តន័យបើមិនជក់ចិត្តអាចឲ្យសភៅមកវិញបើពេញចិត្តជាវ 90% ជាងមានតិចតួចប៉ុណ្ណោះដែលហុចសភៅឲ្យវិញគឺជោគជ័យតែក្នុងនេះក៏មានការបន្ថយបន្ថានដែរក៏មានអ្នកខ្លះយកទៅឲ្យបាត់អត់បានឲ្យទាំងលុយទៅទៀតតែទោះបីជាមានការខាតបង់ខ្លះក៏គាត់នៅតែចំណេញពិសេសគឺគាត់បានឲ្យគេស្គាល់មុខគាត់ស្គាល់សភៅគាត់បានអានសភៅគាត់ធ្វើឲ្យគាត់ល្បីល្បាញនិងលក់ដាច់សភៅច្រើនជាងគេនៅភ្នំពេញចង់ប្រាប់បងប្អូនថាឱកាសមិនមែនជាកម្មសិទ្ធិរបស់អ្នកណាម្នាក់ជនណាមួយទេឱកាសគឺពាល់មិនបានឱកាសមិនមែនយកដៃទៅកាន់ទេមិនមែនយកដៃទៅចាប់ទេគឺយកខួរក្បាលអនុសតិសម្បញ្ញៈយកទៅវិភាគត្រិះរិះនឹងការអោបស្រវានៅឱកាសគឺបញ្ចេញសកម្មភាពទៅអនុវត្តទៅឈោងចាប់នៅឱកាសហ្នឹងចាប់ផ្ដើមចេញសកម្មភាពធ្វើបានទទួលនៅភាកលៀបនៃឱកាសហ្នឹងឱកាសគឺសម្រាប់ជនដែលក្លាហានគេអ្នកលក់សភៅហ្នឹងគាត់ក្លាហានជាងអ្នកលក់សភៅផ្សេងៗទៀតគឺគាត់ហ៊ានបដាក់ឲ្យសិនហើយបង្កគាត់ដើរប្រមូលលុយគាត់ដឹងថាប្រកាសជាមានអ្នកបោកគាត់ក៏ប៉ុន្តែឲ្យតែគេបានស្គាល់គាត់ស្គាល់មុខគាត់និងស្គាល់ផលិតផលរបស់ទីបញ្ចប់គាត់វាយធ្លាយសួរថាវាប្រថុយវាប្រថុយសួរថាវាអាចខាតបង់វាអាចក៏ប៉ុន្តែដើម្បីឲ្យទៅមុខរួចដើម្បីឲ្យបានទៅលឿនដើម្បីឲ្យឈ្នះក្នុងទីផ្សារគឺគេវាយទម្លុះហើយលក់ឆាន់ឆៃបដាក់មុនចាំប្រមូលក្រោយវាប្រថុយណាក៏ប៉ុន្តែគេវិភាគហើយថាវាអាចនឹងមានការបោកប្រាស់ខ្លះក៏ប៉ុន្តែមនុស្សទាំងអស់មិនបោកទាំងអស់ទេហើយគេវិភាគហើយថាវាមានចំនួនតិចណាស់នៃការខាតបង់តែចំណេញយ៉ាងច្រើនក្រាស់ក្រាលអ្វីដែលចំណេញទៅថ្ងៃអនាគតទៀតគឺគេស្គាល់អញ្ចឹងវាងាយស្រួលនៅក្នុងការលក់នៅផលិតផលថ្មីថ្មីបន្តបន្តទៅទៀតអញ្ចឹងចង់ប្រាប់បងប្អូនថាសេចក្តីក្លាហានហ៊ានដើរមុនគេទៅមុនគេដើរមួយជំហានមុនគេធ្វើសកម្មភាពមុនគេទម្លុះបានទៅមុនគេទោះជាមានរបួសខ្លះតិចតួចខាតបង់ខ្លះតិចតួចនៅតែជោគជ័យតែយើងមិនមែនចេះតែលោតទៅទេយើងត្រូវត្រេះរិះវិភាគថាបើសិនជាវាប៉ះពាល់តិចតួចវាខាតបង់តិចតួចតែចំណេញធំទៅទៅឧទាហរណ៍ថាខែនេះរកបាន1000ដុល្លារខែក្រោយរកបាន2000ដុល្លារខែក្រោយមួយទៀតរកបាន10000ដុល្លារតែក្នុងមួយខែអាចខាត20 30ដុល្លារទៅ100ដុល្លារមិនបញ្ហាទេជ្រុះបាត់20 30ដុល្លារ100ដុល្លារតែយើងអាចទម្លុះទៅកាន់លុយ1000ដុល្លារ2000ដុល្លារនិង5000ដុល្លារ10000ដុល្លារទៅទៅកុំសាញ់កុំស្មុកស្មា
ាញច្រើនពេកអ្នករកស៊ីធំគ្មានអ្នកណាដែលមិនធ្លាប់ជួបការខាតបង់តិចតួចទេវាត្រូវតែមានតិចតួចហើយឲ្យវាគុតមុត100ទាំង100តែម្ដងវាគ្មានទេអញ្ចឹងបើកាលណាយើងគិតល្អិតពេកឲ្យតែ100គ្រប់ទាំង100តែម្ដងជួនកាលយើងចេញដំណើររួចទេយើងនៅសូន្យសាញយើងនៅស្មុកនៅហ្នឹងហើយអញ្ចឹងទីផ្សារទី1ត្រូវការឈ្នះគេទី2ត្រូវការទៅមុនគេទៅលឿនមុនគេដើរមុខគេពេលខ្លះចំណាញ់តិចឲ្យតែទិន្នផលនៃការលក់ធំលក់ឆិនឆៃលក់បណ្ដាក់ខ្លះលក់បធូបធយខ្លះថែមច្រើនខ្លះចំណាញ់តិចតួចខ្លះឲ្យតែទៅរួចរាល់ថ្ងៃបងប្អូនណាចង់សហការរកស៊ីតាម Facebook ក្តីតាម YouTube ក្តីត្រូវមានកុំព្យូទ័រលបឿនលឿនទូរស័ព្ទលបឿនលឿនត្រូវការបង្កើតក្រុមហ៊ុនអាហារបំពន់ឱសថបុរាណយើងខ្ញុំជារោងចក្រអាចចាប់ដៃខ្ញុំរុញបងប្អូនឲ្យចេញដំណើររួចហើយដឹកដៃបងប្អូនរុញបងប្អូនឲ្យទៅកាន់ភាពជោគជ័យតែម្ដងមិនមែនប្រាប់តែតិចនិចបាត់ពិសោធន៍ទេគឺដឹកដៃធ្វើតែម្ដងចេញធ្វើបានលុយខ្ញុំចង់ឃើញកូនខ្មែរប្រែគំនិតពីអ្នកធ្វើការស៊ីឈ្នួលស៊ីប្រាក់ខែមកជាតកែក្រុមហ៊ុនមកជាសហគ្រិនភាពខ្ញុំចង់ឲ្យបងប្អូនខ្លាចទៅជាតកែក្រុមហ៊ុនដ៏ឆ្នើមដែលអាចដឹកនាំខ្លួនឯងទៅកាន់ភាពជោគជ័យក្រុមគ្រួសារទៅរកភាពជោគជ័យនិងសង្គមជាតិទៅរកភាពជោគជ័យធនធានមនុស្សសំខាន់ណាស់លីខ្វាន់យូគាត់ថាម៉េចគាត់ថាបើចង់អភិវឌ្ឍសិង្ហបុរីឲ្យជឿនលឿនគឺត្រូវអភិវឌ្ឍធនធានមនុស្សមុនគេគាត់និយាយយ៉ាងម៉េចទៀតគាត់និយាយថាការមើលឃើញឱកាសស្របពេលដែលអ្នកដទៃមើលឃើញតែជាបញ្ហាគឺជាបុគ្គលជោគជ័យបុគ្គលជោគជ័យមើលឃើញឱកាសមើលឃើញបញ្ហាជាឱកាសបុគ្គលដែលរុញរាដែលសោញសាញគឺមើលឃើញបញ្ហាជាឧបសគ្គ